បាទនៅក្នុងមេរៀននេះខ្ញុំនឹងនិយាយទៅលើទីតាំងឬក៏អង់គ្លេសគេហៅថា position ហ្នឹងposition នៃលំនឹងប្រតិកម្មអាស៊ីតបាទថាចឹងនិយាយថាតើវាទៅវាមានលំនឹងទៅកាន់ខាងណាបាទទៅកាន់ខាងឆ្វេងទៅស្ដាំទៅខាងប្រងអង្គធាតុប្រតិកម្មឬក៏ទៅខាងអង្គធាតុកកើតអញ្ចឹងយើងមានសំណួរថាតើប្រតិកម្មអាស៊ីតបាទខាងក្រោមនេះអាចទៅរួចទេអាចទៅរួចនឹងអញ្ចឹងយើងមានប្រតិកម្មនេះប្រតិកម្មលំនឹងបាទគឺមានអ៊ីយ៉ងអាមីននេះបូកជាមួយនឹងហ្វេណុលយើងទទួលបានអាមីនជាមួយនឹងហ្វេណុលាតដោយសារប្រតិកម្មអាស៊ីតបាសគឺជាប្រតិកម្មទៅមកដូច្នេះយើងត្រូវសួរថាតើលំនឹងនៃប្រតិកម្មខាងលើនេះបាទវាទៅកាន់វាមានទិសដៅទៅខាងស្ដាំបាទទៅខាងស្ដាំនឹងគឺទៅខាងផលិតផលនេះមកខាងផលិតផលនេះបាទឬក៏មានទិសដៅទៅខាងឆ្វេងដែលទៅតាមអង្គដែលត្រឡប់មកជាអង្គធាតុប្រតិកម្មវិញបាទតើមួយណាចឹងដើម្បីឆ្លើយនៅសំណួរនេះបានយើងត្រូវចងចាំថាលំនឹងនៃអាស៊ីតបាសបាទចងចាំនៃប្រតិកម្មអាស៊ីតបាសគឺតែងតែមានទិសដៅទៅកាន់អាស៊ីតដែលខ្សោយជាងបាទទៅកាន់ទិសដៅអាស៊ីតដែលខ្សោយជាងអញ្ចឹងដើម្បីដឹងថាទិសដៅវាទៅណាយើងត្រូវកំណត់ថាតើមួយណាជាអាស៊ីតខ្លាំងមួយណាជាអាស៊ីតខ្សោយបាទអូខេដូច្នេះយើងត្រូវមើលទៅលើ pKa របស់អាស៊ីតដែលនៅខាងឆ្វេងបាទអាស៊ីតដែលនៅខាងឆ្វេងគឺអាស៊ីតដែលនៅអង្គធាតុប្រតិកម្មបាទនិងអាស៊ីតដែលនៅខាងស្ដាំដែលជាអាស៊ីតឆ្លាស់បាទអាស៊ីតឆ្លាស់អាស៊ីតឆ្លាស់គឺអាស៊ីតដែលទទួលបានដែលជាអង្គធាតុកកើតហ្នឹងអញ្ចឹងលំនឹងគឺនឹងបាទនឹងបដូរទៅកាន់អាស៊ីតសំតោសទៅកាន់តម្លៃ pKa ដែលធំជាងបាទគឺលំនឹងនឹងបដូរនឹងមានទិសដៅទៅកាន់តម្លៃដែលទៅកាន់ទីតាំងដែលតម្លៃ pKa ធំជាងពីព្រោះអីពីព្រោះកាលណា pKa ធំគឺអាស៊ីតខ្សោយបាទគឺអាស៊ីតខ្សោយបើយើងមើល pKa នឹងគឺ phenol គឺមាន pKa បាទ10គឺ pKa តូចជាងអាស៊ីតឆ្លាស់របស់វាអាស៊ីតឆ្លាស់ដែលកកើតបាននឹងគឺមាន pKa របស់វាគឺ38គឺធំនៅក្នុងករណី pKa នឹងករណីដែល pKa នៃអាស៊ីតឆ្លាស់នឹងធំជាង pKa របស់អាស៊ីតនៅខាងឆ្វេងនេះដូច្នេះលំនឹងគឺមានទិសដៅមកខាងស្ដាំបើសិនជាលំនឹងមានទិសដៅមកខាងស្ដាំអញ្ចឹងសញ្ញាព្រួញគឺយើងត្រូវសរសេរឲ្យធំមកខាងស្ដាំហើយសញ្ញាព្រួញតូចសរសេរមកខាងឆ្វេងវិញបាទបាទអញ្ចឹងមេរៀននឹងគឺមានតែប៉ុណ្្នឹងទេសូមអរគុណ